ពីពេលនោះមកអ្នកទាំងអស់គ្នាមិនដឹងថាស្ដេចកនស្លាប់ឬរស់ទេពីព្រោះពេលស្រាវសំណាញ់ឡើងមកអត់មានជាប់សពស្ដេចកនទេមានន័យថាបាត់តំណែងស្ដេចកនឈឹងតែម្ដងហើយស្ដេចកនខ្លួនឯងពេលដែលដើរទៅដល់បឹងមួយពេលដែលគេសារសំណាញ់មកមិនឃើញមានស្ដេចកនស្លាប់ហ្នឹងគេយល់ថាស្ដេចកនច្បាស់ជានៅក្នុងបឹងហ្នឹងហើយដូច្នេះហើយព្រះមហាក្សត្របានបញ្ជាឲ្យកងទ័ពរុករកនៅតំបន់ហ្នឹងពេលហ្នឹងស្ដេចកនបានដើរទៅដល់បឹងមួយនៅពេលដែលកលែងទៅឃើញកងទ័ពរបស់ព្រះស្រីសុគន្ធបុត្រកំពុងតពាត់បឹងនឹងជិតឈឹងនឹងសពតែមានកុកមួយវងកុកមួយវងហើរមកសន្ធប់ឡើងជិតឈឹងចឹងហើយស្ដេចកនចេះទៅលូនតាមអដែងនៃទឹកនឹងអត់ហ៊ានងើបឲ្យផុតទេបងប្អូនមានន័យថាប្រឡំត្រឹមហ្នឹងចឹងហ៎ប្រឡំត្រឹមទឹកចឹងហ៎សូមជំរាបសួរបងប្អូនទាំងអស់គ្នានៅពេលនេះ One New Media បានចុះបេសកកម្មរុករកទៅកាន់រាជធានីសឡប់ដូនតីពីជ័យព្រៃនគរជារាជធានីរបស់លោកព្រះស្ដេចឬស្ដេចកនដែលស្ថិតនៅក្នុងភូមិអង្គរក្នុងនិងភូមិអង្គរក្រៅឃុំដូនតីស្រុកបញ្ញាក្រែកខេត្តត្បូងឃ្មុំបងប្អូនអាចធ្វើដំណើរមកកាន់ទីនេះពីភ្នំពេញតាមផ្លូវជាតិលេខ7មកដល់គុំខ្នាជិតដល់ផ្លូវទៅចូលខេត្តត្បូងឃ្មុំបងប្អូនបត់ស្ដាំមកត្បូង10គីឡូបងប្អូននឹងឃើញផ្លូវចូលទៅឆ្វេងដៃគឺចូលមកក្រុងសន្លប់ដូនតីវិជ័យព្រៃនគរជារាជធានីរបស់លោកព្រះស្ដេចបាទបងប្អូនឥឡូវនេះគឺយើងមកដល់ហើយយើងឃើញថាវ៉ាវកំពែងទឹកគូទឹកការពារខាងក្រៅនេះគឺថាធំណាស់បងប្អូនហើយហើយមានកំពែងខ្ពស់នៅខាងមុខថែមទៀតផងបាទបងប្អូនឥឡូវយើងបានមកដល់ហើយដូច្នេះបន្តិចទៀតនេះយើងខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាអំពីដំណើររឿងរ៉ាវរបស់ស្ដេចកនថាតើមានរឿងរ៉ាវយ៉ាងណាខ្លះបានជារហូតដល់ព្រះអង្គមកកសាងរាជធានីនៅទីនេះគឺរាជធានីដ៏ធំបងប្អូនឃើញទេធំមែនទែនអញ្ចឹងយើងនឹងទៅតាមដានរឿងរ៉ាវនេះទាំងអស់គ្នាបងប្អូនតោះឥឡូវទៅជាមួយគ្នាសូមជម្រាបសួរបងប្អូនខ្ញុំបាទសូមណែនាំសៀវភៅមួយក្បាលដែលមានចំណងជើងថាអាណាចក្រកម្ពុជាទេពីលេខ1ដល់0សៀវភៅនេះនិពន្ធឡើងដោយលោកគុណចន្ទីដែលលោកគឺជាអ្នកសិក្សាស្រាវជ្រាវជាង15ឆ្នាំមកហើយនៅក្នុងសៀវភៅនេះគឺមានរៀបរាប់អំពីរបាក្សត្រខ្មែរយើងតាំងពីសម័យហ្វូណនរហូតមកដល់បច្ចុប្បន្នហើយលើសពីនេះទៅទៀតគឺមានរៀបរាប់ពន្យល់អំពីទំនាក់ទំនងរវាងខ្មែរនិងសៀមទំនាក់ទំនងរវាងខ្មែរនិងយួនហើយអ្វីដែលកាន់តែពិសេសនោះគឺមានការអត្ថាធិប្បាយអំពីព្រឹត្តិការណ៍សំខាន់នៅក្នុងប្រវត្តិសាស្ត្រមុនសម័យបារាំងនិងក្រោយសម័យបារាំងបងប្អូនអាចសិក្សាស្វែងយល់ពីប្រវត្តិសាស្ត្រតាមរយៈសៀវភៅនេះបន្ថែមទៀតបានសៀវភៅនេះមានកម្រាស់190ទំព័របងប្អូនអាចទំនាក់ទំនងជាសៀវភៅនេះទៅសិក្សាស្វែងយល់បានតាមរយៈលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះស្រាប់សូមអរគុណបាទជំរាបសួរបងប្អូននៅពេលនេះខ្ញុំក៏បានមកដល់សាឡប់ដូនតីវិជ័យព្រៃនគរហើយដែលជាអតីតរាជធានីរបស់លោកព្រះស្ដេចកនហើយពេលដែលមកដល់ទីនេះយើងនឹកស្នោះដល់សម័យអតីតកាលដែលកន្លងផុតទៅច្រើនរយឆ្នាំទៅហើយតាកតងទៅនឹងប្រវត្តិរបស់ស្ដេចកននេះខ្ញុំនឹងធ្វើសេចក្តីអត្ថាធិប្បាយនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងដើម្បីឲ្យបងប្អូនបានយល់ខ្លះថាហេតុអីបានជាកើតរឿងរ៉ាវស្ដេចកនឡើងតាមការពិតស្ដេចកនវាមានឯកសារពីរដូចយើងនិយាយពីក្នុងវីដេអូមុនរបស់យើងអញ្ចឹងស្ដេចកនឈ្មោះពិតធនីកៅគឺជាអ្នកដែលនាំស្ម័គ្របពួកងើបឡើងបះបោប្រឆាំងនឹងការកាត់ដែនដីរបស់ប្របាទ
ធម្មរាជាដែលគាត់កាត់ដែនដីទៅឲ្យសៀមគ្រប់គ្រងនៅពេលចន្លោះពេលដែលខ្មែរយើងបែកនគរ3ហ្នឹងក៏ប៉ុន្តែមានឯកសារមួយទៀតដែលសរសេរជាផ្លូវការតែម្ដងនៅក្នុងឯកសារប្រវត្តិសាស្ត្រខ្មែរយើងគេថាស្ដេចកនគឺជាប្អូនថ្លៃរបស់ព្រះមហាក្សត្រស្រីសុគន្ធបុត្រដោយសារតែពេលដែលព្រះបាទស្រីសុគន្ធបុត្រព្រះអង្គយាងមកសោយរាជនៅទួលបាសានហ្នឹងព្រះអង្គបានរៀបអភិសេកជាមួយនឹងស្រីសដែលជាបងរបស់ស្ដេចកនរួចហើយព្រះអង្គបានឲ្យគេដូររាជនីទួលបាសានទៅជាឈ្មោះស្រីសឆរណាតែក្រោយមកចេះតាយាយាពាក្យនឹងមកទៅជាគេហៅថាស្រីសន្ធោស្រីសន្ធោដល់សប្ងៃហ្នឹងរឿងរ៉ាវរបស់ស្ដេចកនបងប្អូនបានដឹងច្រើនហើយតាកតងទៅនឹងប្រវត្តិស្ដេចកនតែខ្ញុំនៅតែធ្វើសេចក្តីអធិប្បាយអញ្ចឹងព្រោះយើងបានមកដល់មុខរាជវាំងសន្លប់ដូនតីវិជ័យព្រៃនគរហើយបងប្អូនសន្លឹងមើលទៅកំពែងនៃរាជវាំងមានន័យថាវែងមាំណាស់ទំហំតែយើងគុណគីឡូគឺវាមាន2គីឡូកន្លះ4ជ្រុងហើយខ្ញុំបានជីកពីលើភៀកបន្ទាយទៅហើយភៀកបន្ទាយធំមកណាស់បងប្អូនរឿងរបស់ស្ដេចកនមានតំណាលថាស្ដេចកនគឺជាមនុស្សម្នាក់ដែលបានចូលមកក្នុងរាជវាំងដោយសារតែបងស្រីរបស់ខ្លួនក៏ប៉ុន្តែប្រវត្តិស្ដេចកនពីតូចយើងត្រូវតែសិក្សាឲ្យលម្អិតថាស្ដេចកននេះកាលដែលម្ដាយរបស់គាត់មានទម្ងន់ចិត្តឆ្លងទន្លេទៅហើយបានទៅបត់ជើងនៅមាត់ទឹកពីព្រោះសម័យនោះគេធ្វើបន្ទប់ទឹកលយទៅរមាត់ទន្លេចេះបងប្អូនណាតែកន្លែងនេះពេលដែលខ្ញុំធ្វើសេចក្តីអធិប្បាយបងប្អូនជឿមិនជឿអានឹងគិតលើគិតបងប្អូនទេມັນបខំឲ្យបងប្អូនជឿទេពេលដែលគាត់ទៅបាត់ជើងហ្នឹងពេលដែលប្រឹងបាត់ជើងហ្នឹងស្រាប់តែលបូតទីរក់ដែលមានឈ្មោះអាថានាយកនហ្នឹងធ្លាក់ទៅក្នុងទឹកណែកន្លែងហ្នឹងគេតំណាល់អញ្ចឹងរឿងហ្នឹងពិតពិតយើងមិនដឹងទេណាពេលហ្នឹងទៅត្រីបានត្រីពោលេបត្រីពោលេបយកក្មេងហ្នឹងចូលទៅក្នុងពោះសម័យថ្ងៃមួយប្រសង់សថាព្រះអង្គយល់សពថាមានអ្នកមានបុណ្យអីមកចាប់ជាតិអញ្ចឹងណាបងប្អូនពេលហ្នឹងព្រលឹមឡើងព្រះអង្គបានចេញទូកទៅតាមមាត់ទន្លេដើម្បីបណ្ឌបាតហ្នឹងក៏ទៅដល់ឃើញអ្នកនេសាទគេបង់សំណាញ់បានត្រីពោធំមួយពេលហ្នឹងព្រះអង្គសម្លឹងត្រីពោហ្នឹងទៅអ្នកនេសាទហ្នឹងក៏កើតចិត្តថាប្រហែលជាព្រះអង្គចង់ឆាន់ត្រីពោហ្នឹងបានជាសម្លឹងខ្លាំងណាស់ពេលហ្នឹងក៏បានប្រគេនត្រីពោហ្នឹងមកពេលដែលយកមកដល់វត្តវិញក៏នាំគ្នាវះទៅវះទៅក៏ឃើញអតិរុនៅក្នុងហ្នឹងក៏ប្រសងគាត់បានដាក់ឈ្មោះឲ្យថាឈ្មោះអាកៅមិនមែនឈ្មោះកនទេបងប្អូនណាកននេះគឺយើងហៅក្រៅទេអញ្ចឹងណាឈ្មោះអាកៅពេលហ្នឹងពជ័យនេះដែលជាបិតារបស់ស្ដេចកនហ្នឹងដឹងថាកូននៅរស់ក៏ទៅសុំយកមកវិញក៏ប៉ុន្តែក្រោយមកក៏ផ្ញើជាមួយនឹងប្រសងស្ថាននៅក្នុងវត្តហ្នឹងដើម្បីឲ្យរៀនមន្តវិជ្ជាការរៀនសិលសាស្ត្រអីអញ្ចឹងណាហ្នឹងហើយរឿងដែលខ្ញុំតំណាលនេះជាទូទៅគឺរឿងហ្នឹងមាននៅក្នុងប្រវត្តិសាស្ត្រខ្មែរហើយអញ្ចឹងបងប្អូនពេលដែលបានស្ដាប់ហើយក៏កុំជឿអីទាំងស្រុងត្រូវសិក្សាលម្អិតពីរឿងហ្នឹងទៀតវាមិនដែលក្មេងណាធ្លាក់ទៅក្នុងទឹកហើយវានៅរស់ទេអញ្ចឹងណាធម្មតាក្មេងតែណាធ្លាក់ទឹកដាច់ដង្ហើមងាប់បាត់ហើយជារឿងដែលគេនិពន្ធឡើងដើម្បីបង្កើតនូវអភិនិហាបង្កើតនូវភាពអស្ចារ្យដល់ព្រះមហាក្សត្រតែប៉ុណ្្នឹងឯងនៅពេលស្ដេចកនចាប់ផ្ដើមចម្រើនវ័យ16ឆ្នាំហ្នឹងសង្ឃថាបានបង្រៀននូវមន្តវិជ្ជាការចេះបាញ់ធ្នូចេះសិលសាស្ត្រចេះអក្សរសាស្ត្រអីច្រើនបងប្អូនបន្ទាប់មកទៅក៏បានចូលមកក្នុងរាជវាំងដោយសារអីបុព្វហេតុនៃការចូលរាជវាំងទី1គឺដោយសារតែស្រីសគឺជាអគ្គមហេសីរបស់ព្រះមហាក្សត្រដូច្នេះហើយនាយកនក៏បានចូលមកក្នុងរាជវាំងបានក៏ដោយសារតែមានបងស្រីរបស់ខ្លួនជាអគ្គមហេសីដែរពេលដែលចូលមកដល់រាជវាំងនឹងហើយបង្ហាញគេហៅថាបង្ហាញនៅសិលសាស្ត្រយុទ្ធសាស្ត្រអីដើម្បីឲ្យព្រះអង្គតូតចឹងណាពេលព្រះអង្គតូតមើលទៅព្រះអង្គពេញចិត្តជាមួយនឹងចំណេះវិជាការរបស់ស្ដេចកនខ្លាំងណាបន្ទាប់មកក៏ឲ្យតាំងឲ្យធ្វើជាស្ដេចក្រមលួងមានន័យថាជាមន្ត្រីមួយដែលគ្រប់គ្រងលើពលព្រះរតនត្រ័យទាំងអស់បន្ទាប់ពីហ្នឹងមកនៅក្នុងឯកសារយោងជាច្រើនបាននិយាយថាស្ដេចកននៅពេលដែលខ្លួនឯងបានធ្វើធំហើយហ្នឹង
ខ្លួនទៅជាគេហៅថាវៃរឹកកើតកតោមមិនគោរពមន្ត្រីរាជវាំងចាស់ចាស់អញ្ចឹងណារឿងហ្នឹងវាជាបបផែតបងប្អូនដែលធ្វើឲ្យកើតរឿងសង្គ្រាមរវាងស្ដេចកនជាមួយនឹងព្រះស្រីសុគន្ធបុត្រអឺតាមរឿងតំណាលតមកទៀតគេថាស្ដេចកនពេលដែលបានធ្វើធំហើយហ្នឹងវៃរឹកកើតកតោមមិនគោរពមន្ត្រីចាស់ចាស់ហ្នឹងហើយធ្វើឲ្យមន្ត្រីចាស់ចាស់ទាំងអស់ហ្នឹងនាំគ្នាចាក់ចុចទូលពិតរាយការណ៍ពីថាពីអតចរិតពីអំពើខោខៅអីកាចសាហាវរបស់ស្ដេចកនដើម្បីធ្វើម៉េចគឺធ្វើឲ្យស្ដេចនឹងចាប់កំហុសវាត្រូវនឹងព្រះមហាក្សត្រពេលដែលមានមន្ត្រីអែបអបច្រើនអញ្ចឹងទៅដូចថាព្រះអង្គតិចសផងជឿគេផងក៏កើតទៅជារឿងមួយមិនទុកចិត្តស្ដេចកនពេលហ្នឹងបងប្អូននៅពេលដែលមិនទុកចិត្តស្ដេចកនថាស្ដេចកនអាចនឹងមកដណ្ដើមអំណាចហ្នឹងសំនឹងព្រះអង្គផ្ទុំលក់ទៅហើយយល់សពថាអូមានសត្វនាគក៏រាជមកក្បាលហោះមកពីទិសខាងកើតមកមកដល់អើពំយកស្វេតឆាត់ហើយបន្ទាប់មកព្រោះភ្លើងឆេះរាជវាំងអីហ្នឹងអារឿងកលែងហ្នឹងហើយដែលធ្វើឲ្យព្រះមហាក្សត្រពេលដែលតើនពីផ្ទុំមកមានសេចក្តីព្រួយបារម្ភថារឿងយល់សពនេះវាអាចកើតផែតភេទមិនល្អទៅថ្ងៃមុខអញ្ចឹងក៏ហៅហោរាមកគុនគូតាមការហោរាគុនគូនេះទៀតសោតចុះឡើងវៃអតៈបាក់អធិជាឡើងទៅក៏ត្រូវនឹងឆ្នាំរបស់ស្ដេចកនឆ្នាំរោងជាឆ្នាំមួយដែលមានរិទ្ធិអំណាចអីអញ្ចឹងណាហ្នឹងហើយស្របពេលកលែងហ្នឹងហើយខ្ញុំយល់ថាកាលណាយើងនិយាយរឿងវត្តសាបងប្អូនយើងកុំចេះតែជឿយើងត្រូវគិតពិចារណាតាមការពិតទៅសេចក្តីព្រួយបារម្ភរបស់ព្រះមហាក្សត្រពេលខ្លះអាចកើតទៅជារឿងគេហៅថាភាពមិនទុកចិត្តភាពមិនទុកចិត្តនឹងហើយវាសំស្របនឹងហោរាទុះទាយបច្ចុប្បច្ចេងឲ្យវាត្រូវផងទៅអញ្ចឹងហើយវាកើតទៅជាសង្គ្រាមកើតឡើងរ៉ាំរ៉ៃរវាងខ្មែរយើងនិងខ្មែរយើងណានៅពេលដែលគេទុះទាយថាមានតែស្ដេចកននោះទេជាឆ្នាំរោងជាសត្វនាគដែលហោះមកឯណាព្រោះភ្លើងដាក់រាជវាំងឯនឹងពំស្វេតឆាត់ទៅនឹងព្រោះឲ្យព្រះមហាក្សត្រមានគេហៅបតីកាន់តែពិបាកចិត្តខ្លាំងទៅវារួមសំថ្ងៃមួយនោះព្រះអង្គហៅមន្ត្រីមកធ្វើសាវនាការទាំងអស់ហ្នឹងក៏លេចទៅឃើញស្ដេចកនដែលមកអង្គុយជាមួយគេនៅក្នុងក្រុមសាវនាការហ្នឹងឃើញមានសត្វនាគរាជនៅលើក្បាលទើបពេលហ្នឹងព្រះអង្គចង្អុលថានាគអីចឹងណាហ្នឹងហើយបន្ទាប់មកទៅក៏មន្ត្រីទាំងអស់ហ្នឹងសឡឹងទៅអត់មានឃើញនាគទេតែមានតែព្រះអង្គនេះដែលមើលឃើញនេះគឺជាសក្តិសម័យសម័យរវើរវេងរបស់ព្រះមហាក្សត្រទេដែលសឡឹងទៅឃើញនាគលើក្បាលស្ដេចកនតាមក៏ពិតស្ដេចកនតែមានដឹងអីទេខ្ញុំជឿថារឿងទាំងអស់នេះកើតឡើងវាមានបច្ច័យពីរទី1មន្ត្រីរាជការនៅក្នុងរាជវាំងទាំងអស់មិនពេញចិត្តនឹងការឡើងគេហៅថាឡើងធ្វើធំឬក៏អាងជាប្អូនថ្លៃរបស់ស្ដេចអីចឹងទៅលើកតម្កើងឲ្យធំជាងខ្លួនអីចឹងអាហ្នឹងវាការចំណែនទីរបស់មន្ត្រីនៅក្នុងបរមរាជវាំងហ្នឹងទី1ទី2ស្ដេចកនខ្លួនឯងពេលដែលបានធ្វើធំហើយធ្វើជាលួងស្ដេចគ្រប់គ្រងលើប្រជារាស្ត្រដែលជាពលរដ្ឋណត្រៃត្រូវបានគាត់គ្រប់គ្រងទាំងអស់អញ្ចឹងណាហ្នឹងហើយធ្វើឲ្យគាត់កើតមានអំណួតក្អេងក្អាងក្អឺតក្តោមអីចឹងអាហ្នឹងវាកតារួមផ្សំពីរហ្នឹងដែលធ្វើឲ្យមន្ត្រីក្នុងរាជវាំងរួមគ្នាដើម្បីកម្ចាត់ស្ដេចកនវារួមផ្សំមួយទៀតតាក់ទងទៅនឹងព្រះមហាក្សត្រព្រះអង្គមានសេចក្តីព្រួយបារម្ភហួសប្រមាណពេកទី2ព្រះអង្គចេះតែគិតខ្លាចថាស្ដេចកននឹងពេលល្បីទៅអាចនឹងដណ្ដើមយកអំណាចពីព្រះអង្គផងអញ្ចឹងណាអញ្ចឹងហើយអាសេចក្តីព្រួយបារម្ភនឹងហើយដែលធ្វើឲ្យព្រះអង្គកើតការសម្មើសម័យរវើរវាយណាហ្នឹងរហូតទៅដល់ចុងក្រោយរៀបចំគម្រោងការដើម្បីសម្លាប់ស្ដេចកនណានៅពេលដែលមានការទុះទាយថាស្ដេចកនគឺជាឆ្នាំនាគពងឆ្នាំរោងពងនាគរាជក៏រួមសំនឹងគេទុះទាយថាឆ្នាំនឹងជាឆ្នាំដែលធ្វើឲ្យព្រះអង្គមានគ្រោះថ្នាក់ឯហ្នឹងព្រះអង្គចាប់ផ្ដើមរៀបចំគម្រោងការដើម្បីសម្លាប់ស្ដេចកនបងប្អូនមកដល់កន្លែងនេះយើងធ្វើការពិចារណាទាំងអស់គ្នាតើរឿងស្ដេចកននេះវាជារឿងពិតឬក៏មិនពិតអាហ្នឹងវាប្រវត្តិសាស្ត្រយើងមិនអាចកលាច់កលៃបានទេនៅពេលដែលព្រះអង្គចាប់ផ្ដើមមានការមន្ទិលសង្ស័យកាន់តែខ្លាំងឡើងសេចក្តីមិនទុកចិត្តរវាងស្ដេចកនកាន់តែខ្លាំងទៅខ្លាចស្ដេចកនជ្រេចជ្រែកដណ្ដើមអំណាចខ្លួនព្រះអង្គបានរៀបចំនៅគម្រោងការមួយដើម្បីឲ្យសម្លាប់ស្ដេចកន
ជាទូទៅព្រះមហាក្សត្របើគិតមកដល់សម័យបច្ចុប្បន្ននេះខ្ញុំគិតថាក្រាន់តែរឿងយល់សពឬក្រាន់តែរឿងការមិនទុកចិត្តគ្នាខ្លាចគេដណ្ដើមរាជអំណាចនឹងអាចធ្វើឲ្យព្រះអង្គដាច់ចិត្តសម្លាប់មនុស្សម្នាក់ដែលមានភាពស្មោះត្រង់ជាមួយព្រះអង្គបានហើយវារួមសំជាមួយនឹងមន្ត្រីប្រជពជេងមន្ត្រីចាក់ជេកចាក់ស្គរទៀតបើវាធ្វើឲ្យព្រះអង្គកាន់តែមានការមិនទុកចិត្តស្ដេចកនកាន់តែខ្លាំងការរៀបចំរបៀបនៃការសម្លាប់ស្ដេចកនគឺមានវិធីមួយដែលយើងនឹងរៀបរាប់បន្តទៅទៀតនៅពេលដែលមន្ត្រីទាំងអស់ហ្នឹងគេរៀបចំនាំគ្នាប្រជុំនៅក្នុងកន្លែងសវនាការសម្ងាត់មួយដើម្បីរៀបចំសម្លាប់ស្ដេចកនហ្នឹងស្រីសបានលួបស្ដាប់ឮអំពីគម្រោងការតាក់ទងទៅនឹងការសម្លាប់ហ្នឹងវិធីរបស់គេគឺយើងមើលឃើញថាព្រះមហាក្សត្រស្រីសុគន្ធបុត្រជាក្សត្រមួយអង្គដែលចូលចិត្តក្នុងការប្រពាតព្រៃបងសំណាញ់បបាញ់សត្វដូច្នេះហើយការរៀបចំសម្លាប់ស្ដេចកនគឺរៀបចំទៅតាមរបៀបបងសំណាញ់គម្រោងមានដូចតទៅមានន័យថានៅពេលដែលព្រះអង្គចាប់ផ្ដើមបងសំណាញ់ទៅហើយព្រះអង្គធ្វើជាជាប់គុលព្រះអង្គធ្វើជាជាប់គុលឈើខាងក្រោមអញ្ចឹងទៅអញ្ចឹងហើយមានតែប្រើស្ដេចកនលោតទៅដើម្បីដោះសំណាញ់ហ្នឹងពេលដែលស្ដេចកនលោតទៅហើយមន្ត្រីទាំងអស់ដែលមានសំណាញ់ម្នាក់មួយប្រហែលជា100សំណាញ់ត្រូវបង់សន្ធប់ពីលើកុំឲ្យស្ដេចកនងើបមកបានអញ្ចឹងណាដល់ពេលស្រីសស្ដាប់ឮអញ្ចឹងក៏មានគេហៅថារន្ធត់ក្នុងចិត្តដែរដោយថាព្រះមហាក្សត្ររៀបចំគម្រោងការសម្លាប់ប្អូនអញ្ចឹងទៅនៅពេលថ្ងៃស្អែកឡើងព្រះអង្គបានកោះមន្ត្រីទាំងអស់ឲ្យផ្ដល់ជាដំណឹងថាយើងនឹងចាប់ផ្ដើមរៀបចំការកសាលបង់សំណាញ់អញ្ចឹងណាឲ្យត្រៀមសំណាញ់ម្នាក់មួយអ្នកមួយស្ដេចកនមានដឹងអីទេក៏រៀបចំដំណើរទៅនឹងគេស្ដេចកនក៏រៀបចំដំណើរទៅជាមួយគេដែរទៅដោយមានសំណាញ់ទៅជាមួយគេមួយដែរអញ្ចឹងណាពេលដែលគាត់មានសំណាញ់មួយទៅជាមួយគេគាត់មិនដឹងថាគេរៀបចំគម្រោងការក្នុងការសម្លាប់គាត់ទេគាត់ក៏ចែវទូកទៅនឹងគេបំរំប្រសងទៅជាមួយមន្ត្រីរាជការនឹងហែហោមគ្នានឹងពេលទៅដល់ពាក់កណ្ដាលផ្លូវមិនទាន់បានបង់សំណាញ់ទេមិនទាន់ដល់គោដៅក្នុងការកលែងសម្លាប់នឹងគឺគេឈប់សម្រាកហូបបាយពេលហ្នឹងស្រីសបានសរសេរជាលិខិតមួយឲ្យអ្នកបំរើចែវទូកយកមកឲ្យស្ដេចកនឆ្ងល់បងប្អូនឆ្ងល់ថាហេតុអីបានជាថ្ងៃនេះបងស្រីរបស់ខ្លួនយកបាយកញ្ចប់យកមកឲ្យខ្លួនអញ្ចឹងណាក៏បើកបាយកញ្ចប់ហ្នឹងមើលបើកបាយកញ្ចប់មើលឃើញមានសំបុត្រមួយឃើញមានសំបុត្រមួយអត់ទាន់អាននៅមុខគេទេចែវទូកចូលទៅក្នុងព្រៃស្ងាត់នៅពេលដែលដំណើរចេញទៅហ្នឹងគាត់ចែវទូកចូលទៅក្នុងកន្លែងដងអូមួយស្ងាត់ហើយគាត់ក៏បើកសំបុត្រហ្នឹងអានគាត់បើកសំបុត្រអានទៅក្នុងសំបុត្រសរសេរថាសូមឲ្យប្អូនមានការប្រយ័ត្នប្រយែងខ្លួនពីព្រោះអីព្រះមហាក្សត្រកំពុងតែរៀបចំគម្រោងការសម្លាប់ប្អូនហើយពេលនឹងស្ដេចកនអានលិខិតនឹងហើយតក់ស្លុតណាបងប្អូនគិតក្នុងចិត្តថាអញហើយចូលមកបម្រើស្ដេចនេះអញចូលមកបម្រើដោយចិត្តបរិសុទ្ធអត់មានបំណងគម្រោងអីនឹងក្បត់ព្រះមហាក្សត្រទេហេតុអីបានព្រះអង្គគិតអញ្ចឹងឬមួយក៏ព្រះអង្គជឿពួកមន្ត្រីចាក់ជេកចាក់ស្គរហ្នឹងបានជារៀបចំគម្រោងការសម្លាប់អញគាត់ក៏លើកដៃឡើងអត់ទឹះអធិដ្ឋានគាត់ថាបើសិនជាក្នុងករណីគាត់ជាអ្នកមានបុណ្យដូចគេគិតមែនហើយគាត់កើតឆ្នាំរោងជាពងនាគរាជជាសត្វនាគរាជដែលមកដណ្ដើមយកស្វេតឆ័ត្រទៅដណ្ដើមរាជបល្ល័ង្កមែនបើសិននៅក្នុងករណីគាត់ជាមនុស្សរបៀបហ្នឹងមែនណាសូមឲ្យវត្ថុស័ក្តិសិទ្ធិអស់ជួយថែរក្សាជីវិតគាត់ឲ្យបានគង់វង្សកុំឲ្យគេសម្លាប់គាត់បានពេលហ្នឹងគាត់ក៏ហែកសមុទ្រហែកអីចោលហើយគាត់ក៏ចែវទូកទៅតាមគេគាត់ចាប់ដើមចែវទូកទៅតាមគេបន្តិចអញ្ចឹងបងប្អូនណាពេលដែលទៅដល់ទីតាំងដែលត្រូវកន្លែងគេកំណត់មានទឹកជ្រៅមានត្រីច្រើនហ្នឹងព្រះស្រីសុគន្ធបុត្រចាប់ផ្ដើមជះមកសំណាញ់ឆៅជះមកសំណាញ់ឆៅរបស់ព្រះអង្គចាប់ផ្ដើមទាញទាញតាមពិតអត់មានគល់នៅខាងក្រោមទេបងប្អូនតែព្រះអង្គធ្វើជាជាប់គល់ព្រោះជាល្បិចដែលរៀបចំមកហើយព្រះអង្គធ្វើជាជាប់គល់អញ្ចឹងទៅក៏កលែងទៅស្ដេចកនថាកនអើយជាប់គល់ខាងក្រោមហើយអញ្ចឹងមានតែចុះទៅដោះស្ដេចកនដឹងខ្លួនហើយថាពេលដែលខ្លួនលោតទៅនឹងមានមន្ត្រីទាំងអស់ហ្នឹងបង់សំណាញ់សន្ធប់ពីលើហើយពេលហ្នឹងគាត់ក៏ចាប់ដើមលោតទឹកប្រុងប៉ុន្តែគាត់លោតទៅមិនមែនលោតទៅកន្លែងសំណាញ់ហ្នឹងទេគាត់លោតទៅគាត់ហែលឲ្យផុតកន្លែងសំណាញ់ហ
ើយចឹងទៅគាត់ខំមុជទឹកឲ្យជ្រៅចូលទៅបាតដល់បាតដីពេលហ្នឹងសំណាញ់បងពីលើរាប់រយសំណាញ់សន្ធប់ដើម្បីកុំឲ្យគាត់ងើបរួចបារមីនិយាយចំទៅយើងចូលដល់កន្លែងនេះយើងនិយាយពីបារមីបារមីដែលព្រះអង្គមានដែលស្ដេចកនមានដែលស្ដេចកនត្រូវតែខ្លាយជាព្រះមហាក្សត្រខ្មែរយើងមួយអង្គនៅក្នុងរបារក្សត្រនោះធ្វើឲ្យគាត់ពេលដែលចមុជទឹកជ្រៅចូលទៅដល់បាតព្រែកហ្នឹងសពតែមានសត្វនាគរាជមួយនេះរឿងនេះយើងនិយាយតាមប្រវត្តិសាស្ត្របងប្អូនមិនមែនមកនិពន្ធតាក់តែងឲ្យបងប្អូនណែនាំបរុសតិចទេមានសត្វនាគរាជមួយហែលមកដល់គឺមកដល់មូខ្លួនគាត់ហើយទាញយកគាត់ចេញពីកន្លែងសំណាញ់ហ្នឹងគាត់ក៏បានទៅងើបប្រហែលជា300ម៉ែត្រពីកន្លែងដែលគេបងសំណាញ់ពេលដែលគាត់ងើបហ្នឹងគាត់មិនទាន់ហ៊ានងើបទេបងប្អូនគាត់គាត់ប្រឡំតែក្បាលចេញទៅពីទឹកទេគាត់ប្រឡំជាមួយក្លោកនេះជាមួយអាតាគៀតជាមួយអាអីនេះអាសារាយអីហ្នឹងពីព្រោះកាលណាគាត់ងើបឡើងទៅសិតតែក្រុមបោះកងអង្គរការពីព្រះមហាក្សត្រនៅពេញហ្នឹងដូច្នេះហើយគាត់ប្រឡំខ្លួនតិចគាត់ហែលរហូត5 600ម៉ែត្រផុតចេញពីកន្លែងហីបានគាត់ហ៊ានងើបហើយគាត់ដើរលាក់ខ្លួនតាមនេះតាមព្រៃក្បែរមាត់ព្រៃអញ្ចឹងកិច្ចខ្លួនទៅចាប់ពីពេលនោះមកអ្នកទាំងអស់គ្នាមិនដឹងថាស្ដេចកនស្លាប់ឬរស់ទេពីព្រោះពេលស្រាវសំណាញ់ឡើងមកអត់មានជាប់សពស្ដេចកនទេមានន័យថាបាត់តំណែងស្ដេចកនឈឹងតែម្ដងហើយស្ដេចកនខ្លួនឯងពេលដែលដើរទៅដល់បឹងមួយពេលដែលគេសារសំណាញ់មកមិនឃើញមានស្ដេចកនស្លាប់ហ្នឹងគេយល់ថាស្ដេចកនច្បាស់ជានៅក្នុងបឹងហ្នឹងហើយដូច្នេះហើយព្រះមហាក្សត្របានបញ្ជាឲ្យកងទ័ពរុករកនៅតំបន់ហ្នឹងពេលហ្នឹងស្ដេចកនបានដើរទៅដល់បឹងមួយនៅពេលដែលកលែងទៅឃើញកងទ័ពរបស់ព្រះស្រីសកុនបតកំពុងតពាត់បឹងហ្នឹងជិតឈឹងហ្នឹងសពតែមានកុកមួយវងហើរមកសន្ធប់ឡើងជិតឈឹងអញ្ចឹងហើយស្ដេចកនចេះតលូនតាមអ្ដីណែទឹកហ្នឹងអត់ហ៊ានងើបឲ្យផុតទេបងប្អូនមានន័យប្រឡំត្រឹមហ្នឹងអញ្ចឹងប្រឡំត្រឹមទឹកអញ្ចឹងហើយកុកហ្នឹងហោសសព្រុះធ្វើឲ្យទាហានរបស់ស្រីសុគន្ធបតមិនអាចសម្លឹងឃើញស្ដេចកនបានទេគាត់បានធ្វើដំណើររយៈពេលជិត10ថ្ងៃបានទៅដល់ស្រុកបាភ្នំពេលដែលគាត់ទៅដល់ស្រុកបាភ្នំហើយគាត់បានបង្កនៅកម្លាំងទ័ពនៅទីនោះណាហ្នឹងគឺជារឿងរ៉ាវនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងដែលជាប្រវត្តិដែលធ្វើឲ្យស្ដេចកនមានសង្គ្រាមជាមួយព្រះស្រីសុគន្ធបតពេលដែលស្ដេចកនទៅដល់ខេត្តបាភ្នំហើយគាត់បានទៅកកម្លាំងទ័ពបបហេតុនៃការកកម្លាំងទ័ពរបស់គាត់តើគាត់កកម្លាំងទ័ពនេះដើម្បីធ្វើសង្គ្រាមជាមួយអ្នកណាសំនួរសួរថាតើព្រះអង្គកសង្គ្រាមជាមួយស្ដេចស្រីសុគន្ធបតឬក៏ជាមួយស្ដេចអង្គចន្ទរាជារឿងកន្លែងនេះវាជារឿងមួយដែលបងប្អូនត្រូវធ្វើការពិចារណានៅក្នុងប្រវត្តិសាស្ត្រពីព្រោះក្នុងប្រវត្តិសាស្ត្រគេសរសេរមានចំណុច2ទី1ស្ដេចកនទៅកកម្លាំងកងទ័ពដើម្បីអីវាយជាមួយអង្គចន្ទរាជាពីព្រោះគេបានសរសេរថាព្រះបាទអង្គចន្ទរាជានេះចង់ក្បត់ព្រះស្រីសុគន្ធបតដូច្នេះហើយព័ត៌មាននេះវាលេចធ្លាយពេញប្រទេសទាំងអស់តាកទងទៅនឹងអង្គចន្ទរាជាជាមួយនឹងព្រះស្រីសុគន្ធបតហ្នឹងគេបងប្អូននឹងគ្នាហើយគេហៅថានៅក្នុងគំនិតការគិតរបស់ព្រះស្រីសុគន្ធបតហ្នឹងគិតថាប្អូនហ្នឹងនឹងដណ្ដើមរាជដល់ពេលត្រូវអាគិតអារឿងថាប្អូនដណ្ដើមរាជហ្នឹងហើយសំនឹងស្ដេចកនទៅបកកម្លាំងទ័ពពីចង្អាយមកផងណាទៅកកម្លាំងទ័ពនៅក្នុងខេត្តព្រៃវែងខេត្តបាភ្នំសប្ដងនេះផងដូច្នេះហើយព័ត៌មាននឹងបានសាយភាយថាសង្គ្រាមនេះមិនមែនកើតឡើងជាមួយនឹងស្រីសុគន្ធបតទេគឺកើតឡើងជាមួយអន់ចន្ទរាជាគេគិតថាស្ដេចកនដែលមកកកម្លាំងកងទ័ពនេះគឺទៅប្រឆាំងជាមួយនឹងប្របាទអង្គចន្ទរាជាដែលមានគម្រោងការក្នុងការដណ្ដើមអំណាចអំពីស្រីសុគន្ធបតតម្រាំតែប្របាទស្រីសុគន្ធបតដឹងថាស្ដេចកនកកម្លាំងទ័ពមកប្រឆាំងនឹងខ្លួននេះស្ដេចកនមានទ័ពនៅពេញដៃបាត់ទៅហើយណាបងប្អូនពេលហ្នឹងអង្គចន្ទរាជាទទួលបានតំណែងអក្សរមួយថັງហេតុអីបានជាម្ចាស់បងទៅជាមានគណិតគិតអញ្ចឹងទៅវិញក
ខ្ញុំសោយរាជមិនមែនសោយរាជនៅចាក់ទៅមុខទេខ្ញុំនៅចាក់ទៅមុខនេះគឺគ្រាន់តែចាំរាជវាំងតើតើខ្ញុំមានកម្រោងការឯណានឹងដណ្ដើមរាជអំណាចពីព្រះមហាក្សត្រហេតុអីបានជាព្រះអង្គឲ្យស្ដេចកនទៅកេនកម្លាំងទ័ពយកមកប្រឆាំងមកខ្ញុំអង្គចាំវាជាខ្លួនឯងដោយមិនចង់ធ្វើសង្គ្រាមជាមួយព្រះស្រីសុគន្ធបុត្រព្រះអង្គបានភៀសខ្លួនទៅប្រទេសសៀមបាត់ទៅចប់រឿងអង្គចាំវាជាដែលព្រះអង្គភៀសខ្លួនទៅប្រទេសសៀមតម្រាំបានដឹងថាកងកម្លាំងកងទ័ពទាំងអស់ហ្នឹងកេនមកដើម្បីច្បាំងជាមួយនឹងព្រះអង្គខ្លួនឯងទ័ពរបស់ស្ដេចកនមានពេញដៃពេលហ្នឹងព្រះអង្គបានពិភាក្សាជាមួយនឹងស្រីសដែលជាអគ្គមហេសីថាត្រូវតែធ្វើយ៉ាងម៉េចឲ្យប្អូនរំសាយកងទ័ពទៅដើម្បីអីឲ្យវាបញ្ចប់សង្គ្រាមរវាងគ្នានឹងគ្នាហើយគាត់ក៏មិនយល់ទោសពេជ្រជាមួយនឹងស្ដេចកនដែរពេលហ្នឹងមីនុំមីនាងនៅក្នុងរាជវាំងក៏ចេះតែទៅតាក់ទងជាមួយនឹងស្ដេចកនដើម្បីអីយករាជសារអំពីបងស្រីទៅថាបងប្អូនគួរតែរំសាយកងទ័ពទៅកុំប្រឆាំងជាមួយព្រះមហាក្សត្រអីហើយព្រះមហាក្សត្រនឹងលើកលែងទោសបើសិនជាបងចុះចូលមកវិញអញ្ចឹងណាតែស្ដេចកនខ្លួនឯងព្រះអង្គនៅតែមិនព្រមបញ្ឈប់ការកេនកម្លាំងកងទ័ពទេគ្រាន់តែឆ្លើយដោះសារទៅជាមួយបងស្រីថាអត់អីទេបងស្រីនៅថ្ងៃណាមួយខ្ញុំនឹងរំសាយកងទ័ពនេះចេញខ្ញុំមិនមានបំណងក្នុងការធ្វើសង្គ្រាមជាមួយនឹងបងថ្លៃទេចុងក្រោយបងប្អូនសង្គ្រាមរបស់ស្ដេចកនជាមួយនឹងព្រះសីសុគន្ធបុត្រចេះតែរាលដាលរហូតដល់ប្រកាសជាសង្គ្រាមសាធារណៈដោយកងទ័ពព្រះមហាក្សត្របានវាយសន្ធប់ទៅលើកងទ័ពរបស់ស្ដេចកនយ៉ាងខ្លាំងធ្វើឲ្យកងទ័ពស្ដេចកនបាក់ទ័ពក៏ប៉ុន្តែដោយសារកម្លាំងសន្ទុះចិត្តរបស់ក្រុមកងទ័ពស្ដេចកនដែលមានគំនិតក្នុងការចង់បានអំណាចឲ្យថ្វាយស្ដេចកនដែលជាអ្នកមានបុណ្យផងទី1គេគិតថាស្ដេចកនគឺជាអ្នកមានបុណ្យពីព្រោះអីខ្មែរយើងឲ្យតែណែនាំម្នាក់ដែលហ៊ានឡើងតតាំងប្រឆាំងជាមួយព្រះមហាក្សត្រគេយល់ថាណែនងជាអ្នកមានបុណ្យមានសិលហើយដូច្នេះហើយទើបយើងឃើញថាកម្លាំងកងទ័ពរបស់ស្ដេចកនក្រោមការឃោសនាអំពាវនាវពីស្ដេចកនផងហើយយល់ថាស្ដេចកនគឺជាកូននាគរាជផងទើបកងទ័ពរបស់ស្ដេចកនចេះតែមានពីមួយថ្ងៃទៅមួយថ្ងៃហើយបើយើងគិតជាព្រះគ្រោះរបស់នគរក្នុងរបារក្សត្រគេថាវាត្រូវតែដល់ដំណាក់កាលមួយដែលរះត្រូវតែឡើងសោយរាជបងប្អូនពេលហ្នឹងធ្វើឲ្យកងទ័ពស្រីសុគន្ធបុត្រហ្នឹងបរាជ័យគ្រប់ទីកន្លែងទាំងអស់5ឆ្នាំក្រោយមកសង្គ្រាមស្ដេចកនជាមួយនឹងស្រីសុគន្ធបុត្រចេះតែបរាជ័យព្រះស្រីសុគន្ធបុត្រចេះតែបរាជ័យដកថយពីរាជវាំងទួលបាសានទៅគង់នៅអាសន្ទុកទៅគង់នៅខេត្តកំពង់ធំទៅចេញពីកំពង់ធំទៅខាងតាំងកសាំងចេញពីតាំងកសាំងចុងក្រោយទៅនៅក្នុងតំបន់មេឡងសប្ដងថ្ងៃបងប្អូនគេហៅតាំងគោកហ្នឹងហើយរាជធានីចុងក្រោយរបស់គាត់ហ្នឹងគឺដកថយទៅតាំងរាជដំណាក់នៅតាំងគោកកន្លែងនេះបងប្អូនជាកន្លែងដែលជាទីអវសានរបស់ព្រះមហាក្សត្រដោយសារអីមានអាមាត្យចំណិតរបស់ស្ដេចកនចំនួន12នាក់បានយល់ព្រមធ្វើកិច្ចការនឹងថ្វាយស្ដេចកនពីព្រោះគេយល់ថាស្ដេចកនគឺជាមនុស្សមានបុណ្យជាមនុស្សមានអំណាចឫទ្ធិបារមីជាកូននាគមកចាប់ជាតិដូច្នេះហើយទើបប្រជារាស្ត្រចុះចូលច្រើនទៅច្រើនទៅធ្វើឲ្យអំណាចនិងកងទ័ពរបស់ស្រីសុគន្ធបុត្រចេះតែមានការថយចុះរឿងកន្លែងនេះយើងនិយាយអំពីសង្គ្រាមតែពីរទេចុងក្រោយកងទ័ពចំណិតរបស់ស្ដេចកនចំនួន12នាក់បានស្ម័គ្រចិត្តចូលទៅក្នុងរាជវាំងរបស់ស្រីសុគន្ធបុត្រធ្វើជាចុះចូលធ្វើជាចុះចូលធ្វើជារណបជាមួយនឹងព្រះសីសុគន្ធបុត្រហើយពេលនោះឆក់ឱកាសបានអង្គរៈទាំង12របស់ព្រះអង្គបានធ្វើគុតព្រះសីសុគន្ធបុត្របានសម្រេចទើបព្រះអង្គទទួលបានរាជអំណាចពេញដៃព្រះបាទអង្គចន្ទរាជាក៏យាងភៀសខ្លួនទៅសៀមបាត់ហើយហើយពេលដែលសម្លាប់ស្រីសុគន្ធបុត្របានហើយពញាយុសដែលជាកូននោះត្រូវបាននាំក្រុមគ្រួសារបរមរាជវង្សទាំងអស់រត់ទៅប្រទេសសៀមទៅតាមព្រះសីសុគន្ធបុត្រទៅតាមព្រះបាទអង្គចន្ទរាជាទៅបន្ទាប់មកហើយបានស្ដេចកនបានអំណាចមកពេញដៃហើយព្រះអង្គបានយាងពីទីក្រុង
ទួលបាសានមកគង់នៅទីនេះនេះបងប្អូនមានន័យថាដំណាក់កាលទី1គឺព្រះអង្គគង់នៅទួលបាសានសិនក៏ប៉ុន្តែព្រះអង្គគិតថាព្រះអង្គគឺជាស្ដេចម្ដងដែរដូច្នេះហើយព្រះអង្គត្រូវតែមានរាជវាំងរបស់ខ្លួនឯងការគិតបែបនេះហើយទើបព្រះអង្គយាងមកទីនេះទីនេះដែលយើងចូលទៅដល់ខាងក្នុងវីដេអូទី2នឹងមានបង្ហាញហើយនៅខាងក្នុងដែលមានប្រាសាទកន្លែងនោះជាទីតាំងកកម្លាំងកងទ័ពដំបូងបំផុតដែលធ្វើសង្គ្រាមជាមួយព្រះស្រីសុគន្ធបត្តិដូច្នេះព្រះអង្គបានយាងមកស្លាប់ដូនតីវិជ័យព្រៃនគរនេះកសាងរាជធានីរបស់ព្រះអង្គនៅទីនេះគឺជាព្រះមហាក្សត្រមួយអង្គដែលមានរាជធានីរបស់ខ្លួនឯងហើយរឿងគឺវាបញ្ចប់នៅត្រឹមហ្នឹងតែសង្គ្រាមស្ដេចកនជាមួយនឹងសង្គ្រាមដែលធ្វើចម្បាំងគ្នាជាមួយអង្គចន្ទរាជាវានឹងមាននៅវគ្គទី3ទៀតនេះគឺជាវគ្គទី1ជាវគ្គទី1ដែលព្រះអង្គបានយាងមកកសាងរាជធានីនៅទីនេះដែលខ្ញុំកំពុងឲ្យឈរនេះខាងក្រោយខ្នងខ្ញុំគឺរាជធានីស្លាប់ដូនតីវិជ័យព្រៃនគរវីដេអូទី2របស់ខ្ញុំគឺបង្ហាញអំពីភាកបន្ទាយហើយនឹងខាងក្នុងនគរផ្ទាល់តែម្ដងអានេះខ្ញុំនិយាយរឿងទី1នៅខាងក្រៅបន្ទាយទេបងប្អូនណាហើយវីដេអូទី3របស់ខ្ញុំខ្ញុំនឹងធ្វើវីដេអូតាក់ទងទៅនឹងរឿងរ៉ាវសង្គ្រាមរវាងស្ដេចកនជាមួយនឹងប្របាទអង្គចន្ទរាជាសម្រាប់វីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះបងប្អូនសូមអរគុណបងប្អូនដែលបានរងទស្សនាទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់ហើយខ្ញុំអ្នកអធិប្បាយនេះឈរហាលក្តៅដែរហ្នឹងបងប្អូនកុំភ្លេចមកទស្សនារាជធានីរបស់ព្រះអង្គផងពីព្រោះអីនៅសល់គេដំណែលនេះអាភិបតីខាងលើនេះស្អាតណាស់បងប្អូនហើយសង្ឃឹមថាបងប្អូននឹងទស្សនារហូតតាំងពីដើមដល់ចប់ហើយជួយ Subscribe Channel បន្តវីដេអូទៅភាគទី3បន្តទៀតសូមអរគុណសូមជម្រាបលាបងប្អូន។បាទសូមអរគុណបងប្អូនចំពោះការទស្សនាវីដេអូនៅភាគទី1នេះហើយយើងនឹងបន្តជួបគ្នានៅភាគទី2និងទី3បន្តទៀតអំពីរឿងរ៉ាវរបស់ស្ដេចកនហើយសូមអរគុណបងប្អូនចំពោះការគាំទ្រនិងបងប្អូនដែលបានឧបត្ថម្ភដល់បេសកកម្មរុករករបស់យើងដើម្បីចែករំលែកជូនបងប្អូនទាំងអស់គ្នាអំពីទីតាំងបុរាណស្ថានប្រាសាទបុរាណនានាទីតាំងប្រវត្តិសាស្ត្រនិងអាចកំបាំងផ្សេងផ្សេងដើម្បីបងប្អូនបានទស្សនានិងស្វែងយល់សូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណ